បាទសួស្តីអ្នកទាំងអស់គ្នានេះជាវីដេអូទី8នៅក្នុងកម្មវិធី Microsoft PowerPoint ដែលថ្ងៃនេះខ្ញុំសូមបង្ហាញ5តិចនិចងាយៗដើម្បីធ្វើការគ្រប់គ្រងទៅលើ slide របស់អ្នកឲ្យមានភាពល្អប្រសើរជាងមុនអូខេអញ្ចឹងដើម្បីដឹង5ចំណុចហ្នឹងថាមានអ្វីខ្លះយើងចូលកម្មវិធី Microsoft PowerPoint ទាំងអស់គ្នាអូខេឥឡូវយើងបានចូលកម្មវិធី Microsoft PowerPoint ហើយអញ្ចឹងនេះជា slide ដែលខ្ញុំមានទាំងអស់អូខេអញ្ចឹងទី1គឺការបង្កើត slide ថ្មីអញ្ចឹងជាទូទៅអ្នកតែងតែចុចនៅទីនេះ new slide អញ្ចឹងចុចមកនឹងអ្នកនឹងបាន slide ថ្មីទី8ទី9នៅនេះឃើញវា style គឺដូចគ្នាទាំងអស់មួយទៀតបើសិនបើអ្នកអត់ឆ្លាញ់ style layout មួយទេអញ្ចឹងអ្នកคลิกសញ្ញាព្រួញនេះមកគឺវាព្រីងនៅ layout មួយចំនួនផ្សេងគ្នាអូខេអញ្ចឹងពេលខ្លះអ្នកចង់បាន layout ផ្សេងឧទាហរណ៍នៅខ្លាំងខ្លះអ្នកចង់បានឲ្យ title នៅនេះវិញអញ្ចឹងនៅនេះអ្នកអាចសរសេរសរបានណាអត់ហោឆេតចូល chapter មួយចំនួនថ្មីមួយទៀតអីចឹងទៅអត់ហោបែបណាអូខេអញ្ចឹងអ្នកអាចកំណត់បែបហ្នឹងឬក៏នៅពេលដែល insert អ្នកអាចយក style ណាមួយទៅតាមតម្រូវការរបស់អ្នកទាំងអស់គ្នាឬក៏ផ្នែកបែបនេះហើយមួយទៀតអ្នកអាចដើម្បីធ្វើការបង្កើត slide ថ្មីមួយដែលលឿនបំផុតគឺគ្រាន់តែអ្នកចុច enter មកដល់នៅកន្លែងហ្នឹងអ្នកចុច enter មកអ្នកបាន slide ថ្មីបន្ថែមទៀតឬក៏នៅចន្លោះនេះអ្នកចង់បាន slide ថ្មីបច្ចុប្បន្ន inter មកនៅនេះអ្នកនឹងបាន slide ថ្មីតែម្ដងអញ្ចឹងនេះគឺលឿនមែនទែនអូខេចំណុចទី2គឺការលុប slide អញ្ចឹងដើម្បីលុប slide អ្នកគ្រាន់តែ right click យកពាក្យថា delete slide អញ្ចឹង slide មួយនឹងបានឬក៏នៅទីនេះ right click delete slide ឬក៏ slide នៅនេះច្រើនអ្នកអាចធ្វើការselect វាដោយគ្រាន់ click លើ slide ណាមួយ save click លើ slide ចុងក្រោយគឺវា select ទាំងអស់អញ្ចឹងអ្នកអាច right click delete ឬក៏ចុចមកស្ដាំធ្វើការ delete អញ្ចឹងដល់ពេលនោះគឺវាបាត់តែម្ដងអូខេចំណុចទី3គឺរបៀប duplicate slide មានន័យថាម៉េចនេះ slide ខ្លះអ្នកបានធ្វើការ design វាស្អាតហើយ layout ស្អាតហើយឬក៏ font ឬក៏អីនឹងបានកំណត់ស្អាតអស់ហើយអញ្ចឹងអ្នកចង់ធ្វើការ duplicate វាមានន័យធ្វើការបង្កើត slide ថ្មីមួយដូចនៅនឹងសុទ្ធសាធគ្រាន់តែកែអ្វីតិចតួចអូខេឧទាហរណ៍នៅទីនេះខ្ញុំធ្វើការ duplicate នៅ right click យើងអាចយក duplicate អញ្ចឹងខ្ញុំបាន slide ទី7យើងមើល slide ទី7ទី8គឺដូចគ្នាមែនទែនអញ្ចឹងនៅទីនេះខ្ញុំអាច copy
thay ní mà đại slide thông thì bọn nhóm trong đó là ní dưỡng ai cho ca lục trình bày dưỡng tớ là ní bị khá dưỡng ai xa rì rồi hỏi dưỡng ai xa rì bạn nắng I can mean insert now shape more action and then I can send me to the bank chúng ta phải làm gì I am not for me I don't care you are to align the you align top down okay so can study again that one in slide 2 one ខ្ញុំគឺតម្រង់បែបនេះអញ្ចឹងបើសិនខ្ញុំ click preview មកវាឃើញថាវារៀងបែបហ្នឹងអញ្ចឹងមកថតយើងចង់បានបែបហ្នឹងមានតែគ្រប់ slide បន្តគឺមាន title មានចំណងជើងខាងក្រោមគឺដូចគ្នាទាំងអស់នោះហ្នឹងអញ្ចឹងនៅទីនេះគឺមានតែ duplicate ដែលបានជួយយើងបានយើង right click duplicate អញ្ចឹងនៅនេះខ្ញុំបានដល់នៅនេះ slide ធំខ្ញុំ6 tip ទីអញ្ចឹងតើហើយខ្ញុំតស្លាយទី5ស្លាយទី6អញ្ចឹងយើងអាចធ្វើការ duplicate បានអញ្ចឹងអ្វីដែលយើង design ហើយគឺមាននៅទាំងអស់មុននឹង duplicate make sure ថាយើងបានកំណត់ហើយនឹង design layout របស់យើងហ្នឹងគឺយើងពេញចិត្តហើយចាំយើងធ្វើការ duplicate អូខេចំណុចមួយទៀតគឺការហាយពួកពេលស្លាយខ្លះអ្នកអត់ចង់ធ្វើការលុបវាទេតែអត់ចង់ឲ្យវាបង្ហាញនៅក្នុង presentation របស់អ្នកទាំងអស់គ្នាទេឧទាហរណ៍ថាស្លាយទី3ចុះខ្ញុំអត់ចង់ឲ្យបង្ហាញទេអញ្ចឹងខ្ញុំអាច right click ខ្ញុំយក hide slide អញ្ចឹងវាចេញបែបនេះអញ្ចឹងនៅពេលដែលប្រសិនបើយើងចុច slide show មក slide ទី1ទី2ចូលមកទី4តែម្ដងអញ្ចឹង slide នឹងគឺអត់ត្រូវបានបង្ហាញទេតែគឺវានៅនឹងដដែលប្រសិនបើអ្នកចង់ឲ្យវាបង្ហាញនៅក្នុង slide វិញអ្នក click hide slide ម្ដងទៀតមកវានឹងបាត់ឈប់ hide ហើយអញ្ចឹងប្រសិនបើយើងជិតទៅលើ animation នេះមួយពី3អូខេហើយចំណុចចុងក្រោយគេគឺចំណុចទី5គឺយើងអាចធ្វើការរំកិល slide មួយពីទីតាំងមួយទៅទីតាំងមួយបានព្រោះពេលខ្លះយើងត្រូវធ្វើការ rearrange វាឧទាហរណ៍នៅទីនេះចឹងទីនេះឧទាហរណ៍ទីនេះនៅក្រោយគេអាចធ្វើការ drag and drop វាមកក្រោយគេឬក៏
ត្រូវកន្ត្រប់ទៅតាមទីតាំងណាដែលពេលយើងត្រូវការអូខេចឹងថាតែយើងអាចធ្វើការរៀបចំវាឡើងវិញខ្សែណាចេញខ្សែណាចេញក្រោយចឹងនេះជា5 technique ងាយងាយដែលខ្ញុំនោះយើងបាននិយាយពីការបង្កើត slide ថ្មីដែលយើងអាចចូលតាម menu នេះឬក៏យើងអាចចូល layout ណាមួយមួយទៀតគឺតើតុងយើងក៏ចុច enter ដើម្បីបង្កើត slide ថ្មីអូខេចំណុចទី2ការ delete ចំណុចទី3យើងធ្វើការ duplicate មានន័យយើង design រួចហើយយើងអាច duplicate វាបានទី4គឺយើងអត់ចង់បង្ហាញ slide ណាមួយទេគឺមានន័យយើងអាច hide វាបាននៅពេល presentation ឬយើងអត់ចង់លុបវាពេលខ្លះយើងត្រូវការវាហើយចំណុចចុងក្រោយគឺយើងអាច move វាទៅតាមទីតាំងដែលយើងត្រូវការបាទអរគុណចំពោះការមើលវីដេអូតាំងពីដើមដល់ចប់ហើយប្រសិនបើអ្នកមាន technique អ្វីបន្ថែមអាចធ្វើការ comment ខាងក្រោមបានហើយប្រសិនបើអ្នកគិតថាវីដេអូនេះមានប្រយោជន៍សូមជួយធ្វើការ share បន្តផងហើយ complete ចុច subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗពីរឿង Computer 101បាទអរគុណច្រើន